សូមនមស្ការចំពោះព្រះត្រៃរតដែលជារតនៈដ៏ប្រសើរបំផុតលើលោកសូមនមស្ការចំពោះកាណាជាអម្ចាស់គ្រប់ព្រះអង្គទាំងអស់ទាំងនិងជាទីសក្ការៈបូជាដល់ក្រៃលែងសូមធ្វើនៅសេចក្តីគោរពរាប់អានចំពោះញាតិញោមអស់លោកពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងការស្ដាប់សិក្សានៅព្រះធម៌នេះទាំងអស់គ្នាក្នុងថ្ងៃនេះយើងសិក្សានៅព្រះធម៌ពីទោសរបស់រូបនឹងបន្ថែមទៀតនឹងព្រោះយើងបានសូត្រតាំងពីទី1រហូតដល់ទី42ដែលទី42នឹងដែលគួរជាទីជ្រះថ្លាហើយក៏គួរឲ្យសង្វេគផងដែរនឹងហ្នឹងហើយហ្នឹងហើយពុទ្ធបរិស័ទចូលរួមក្នុងការសិក្សានៅព្រះធម៌នឹងឃើញថាមានសេចក្តីព្យាយាមមោះមុតក្នុងការសិក្សាជានិច្ចមិនមានសេចក្តីខ្ជិលច្រអូសអីទេគឺតែងតែមករៀនជាប្រក្រតីមួយសប្តាហ៍4ថ្ងៃគឺថ្ងៃចាននិងគេពុទ្ធពហោះនឹងហើយក្នុងរយៈពេលប្រហែលជា1ម៉ោងជាងអីប៉ុណ្ណឹងឬក៏1ម៉ោងគត់នឹងយើងស្ដាប់អំពីទោសរបស់រូបដែលរូបនឹងមិនមែនជាវត្ថុនៅឆ្ងាយនោះទេគឺជាជីវិតប្រចាំថ្ងៃនឹងឯងរូបនឹងមិនមែនជារបស់នៅឆ្ងាយលងលោចទៅជើងមេជើងដីណាទេគឺវានៅនឹងជីវិតប្រក្រតីរាល់ថ្ងៃនឹងគឺមានរូបធម៌នឹងដែលជាទីអាស្រ័យរបស់នាមធម៌ហើយក៏អាស្រ័យគ្នាទៅវិញទៅមកណាដូច្នេះកាលណាបើបានឃើញទោសរូបនឹងកាន់តែច្រើនឆន្ទរាគៈនៅក្នុងរូបនឹងក៏មិនសូវមានទៀតណាពីព្រោះអីពីព្រោះថាយើងបានស្ដាប់ទៅវាអត់មានកន្លែងណាដែលថាជារបស់ល្អបណិតម្ដងអដាមអីនោះទេឬសុទ្ធតែជារបស់បែកធ្លាយហើយក៏ជារបស់មេរាមិសកតោទៀតរូបហ្នឹងគឺជារបស់មេទៀតគឺក្រោមអំណាចរបស់មេហ្នឹងមេក្នុងទីនេះគឺសំដៅដល់ខន្ធមេហ្នឹងដែលមានលក្ខណៈបៀតបៀនជាធម្មតាគឺមីនឹងមានការបៀតបៀនចឹងតែម្ដងដូចជាក្នុងជីវិតរៀងរាល់ថ្ងៃមានជំងឺមានអពាធមានកិរិយាប្រែប្រួលទៅនៃរូបនឹងគឺជាមីហើយទៀតមិនមែនអ្វីដទៃទេគំថាមានស្អីទៅបៀតបៀនរូបនោះគឺរូបនឹងឯងអ្នកបៀតបៀនខ្លួនឯងនោះណាស់រូបនឹងអ្នកប្រែប្រួលខ្លួនឯងគឺបៀតបៀនខ្លួនឯងនឹងដូច្នេះរូបនឹងគឺជាមាហើយសត្វលោកនឹងសង្ឃឹមត្រូវការ
ប្រាថ្នានៅរូបនឹងបានជាទីកក់ក្ដៅអីហ្នឹងគឺថាវាមិនបានតាមចង់នោះឡើយណារូបនឹងណាវាមិនបានតាមចង់ឬក៏បានតាមប្រាថ្នាទេវាតែងតែធ្វើឲ្យសត្វលោកនឹងអស់ក្តីសង្ឃឹមបាត់បង់នៅការជឿជាក់ឬក៏ដល់នៅសេចក្តីសោកកន្តុកកន្តិញជាធម្មតាហ្នឹងគឺជាសភាពពិតរបស់រូបដែលអ្នកណាអ្នកណាក៏មានរូបហ្នឹងហើយតែងតែមាននៅសេចក្តីទុក្ខហ្នឹងជាធម្មតាអញ្ចឹងពីព្រោះរបស់ហ្នឹងគឺជារបស់មីហើយស្រេចហ្នឹងហើយម្យ៉ាងទៀតយើងអាចនិយាយបានថាជារបស់សត្រូវក៏បានទៀតនឹងរូបហ្នឹងគឺជារបស់សត្រូវមិនមែនជាមិត្តភ័ក្តិបងប្អូនសាច់ញាតិអីទេគឺជារបស់សត្រូវនឹងអាចនឹងទៀមទាយកទៅវិញយ៉ាងកាចសាហាវបំផុតទាំងដែលសត្វលោកយើងនឹងអង្វរឲ្យសុំរស់បន្តទៀតយ៉ាងណាក៏មិនបានដែរពីព្រោះនឹងគឺជារបស់សត្រូវណាជារបស់សត្រូវនឹងមើលមើលសត្វលោកទាំងអស់ពេលដែលមានសេចក្តីទុក្ខបៀតបៀនហើយនឹងតើវាលំបាកប៉ុណ្ណានឹងហើយឆាប់ជឿឆាប់ឆោតឆោតល្ងងមែនទែននៅពេលដែលមានបញ្ហាក្នុងរូបរាងកាយនឹងហើយគេថាគ្រូឯណាប៉ាកែឆ្នាំឯណាប៉ាកែគឺជឿទាំងអស់ស្អីក៏ហ៊ានធ្វើដែរឲ្យតែបានជាហីណាអង្វរក៏សັບគ្រប់បែបយ៉ាងទាំងឲ្យតែបានរូបនឹងស្រួលទៅលំបាកថែណាស់ពីព្រោះវាជារបស់តត្រូវនឹងវាមិនមែនជារបស់មិត្តសម្លាញ់ចិត្តមួយថ្លើមមួយនោះឯណាគឺជារបស់តត្រូវអញ្ចឹងហ្នឹងគឺជាសេចក្តីឧបមាទៅទេណាតាមពិតរូបនឹងគឺអញ្ចឹងមែនរូបនឹងគឺអញ្ចឹងទោះបីជាសត្វលោកយើងនឹងខំស្រឡាញ់ខំថ្នាក់ថ្នមខំថែទាំបណ្ណាបណៃប៉ុន្តែទីបំផុតរូបនឹងនៅតែបែកធ្លាយដោយអត់មានយល់មុខយល់មាត់យល់បងប្អូនយល់សាច់ញាតិយល់អ្នកដែលថែរក្សាខ្លួនទេគឺអត់មានមនោសញ្ចេតនាអីជាមួយនឹងអ្នកដែលថែរក្សាខ្លួនឡើយរូបនឹងត្រូវចាស់ជរាក្រមគ្រាវិនាសទ្រុឌទ្រោមទៅក៏បាត់បង់ទៅជាធម្មតាអញ្ចឹងទៅហ្នឹងហើយពុទ្ធបរិស័ទយើងពិចារណាមើលទៅឃើញថានេះឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចង់នាំយើងទៅកាន់ទីបំផុតនៃទុក្ខពោលគឺព្រះនិព្វានណាព្រះអង្គអត់ចង់ឲ្យយើងនៅអាស្រ័យក្នុងវត្តសង្សារអីបន្តទៀតទេព្រះអង្គមិនចង់ឲ្យយើងនៅបន្តទៀតជាមួយនឹងរូបរាងកាយនឹងឡើយពីព្រោះថាវាអត់មានបានប្រយោជន៍អីទេតទៅមុខហ្នឹងវាបានត្រឹមតែជាការវិនិច្ឆ័យប៉ុណ្ណោះនឹងអត់មានបានស្អីជាសារៈខ្លឹមសារអីអត់សោះទេនឹងហើយរូបនឹងមានការកើតគឺជាតេធម្មតោចរិយធម្មតោភិយធិធម្មតោមរណធម្មតោគឺជារឿងធម្មតារបស់រូបគឺអញ្ចឹងកើតហើយនឹងចាស់ឈឺស្លាប់នឹងគឺជារឿងធម្មតារបស់រូបវាអត់មានអីប្លែកទេហ្នឹងហើយជារឿងធម្មតារបស់រូបហ្នឹង
រូបហ្នឹងគឺប៉ុណ្ណឹងតែមានរឿងជាធម្មតាជាធម្មតាហ្នឹងណាដូចជាការកើតសត្វលោកខំប្រឹងតែអោឃើញរូបហ្នឹងវាកើតឡើងហើយកូនចៅញាតិមិត្តបានប្រសូតឡើងកើតឡើងអីមកអញ្ចឹងថាអូយអោប៉ុន្តែជារឿងធម្មតារបស់រូបវាកើតមកពីខាងដើមគឺកើតអញ្ចឹងហើយប៉ុន្តែធម្មតាមួយទៀតគឺចាស់ធម្មតាមួយទៀតគឺព្យាធិធម្មតាមួយទៀតគឺមរណៈឃើញណានឹងជារឿងធម្មតារបស់រូបហ្នឹងយើងមិនអាចទៅហួងហែងនៅរឿងធម្មតាធម្មតារបស់រូបបានទេយើងគិតថាវាជារឿងចម្លែកដូចជាការចាស់ឈឺស្លាប់អីនេះសត្វលោកមិនចង់បានមិនត្រូវការប៉ុន្តែវាជារឿងធម្មតារបស់រូបតើជារឿងធម្មតាទេសត្វលោកគិតថាវាជារឿងមួយដែលថាលំបាកឬក៏ចម្លែកឬក៏ស្អីស្អីហ្នឹងប៉ុន្តែចំពោះរូបព្រះដ៏មានព្រះភិក្ខុព្រះអង្គសំដែងគឺជាតិធម្មតាមានការកើតជាធម្មតាចាស់ជាធម្មតាឈឺជាធម្មតាស្លាប់ជាធម្មតាធម្មតាធម្មតាហ្នឹងអញ្ចឹងអ្នកសិក្សាធម៌គឺបានឃើញនៅរូបនោះមានការប្រព្រឹត្តទៅជាធម្មតាជាធម្មតាអត់មានអ្នកណាទៅធ្វើអីទេគឺវាប្រព្រឹត្តទៅយ៉ាងធម្មតារបស់រូបធម៌នឹងអញ្ចឹងតែម្ដងមានអ្នកណាចូលទៅធ្វើអីឲ្យលំបាកឲ្យអីទេគឺថាប្រព្រឹត្តទៅយ៉ាងធម្មតារបស់រូបគឺអញ្ចឹងនឹងជាទំនៀមធម្មតាធម្មតាអញ្ចឹងណាដល់យើងយល់ពាក្យធម្មតានឹងហើយវាអត់មានរឿងអីចម្លែកទេនឹងរូបនឹងឲ្យតែមានការកើតហើយចាស់ឈឺហើយនឹងស្លាប់ជាធម្មតានឹងឯងវាអត់មានរឿងអីចម្លែកទេប៉ុន្តែអត់មានអ្នកណាឈ្នះទេឲ្យតែមានការកើតហើយគឺទប់ស្កាត់មិនឲ្យចាស់អត់បានទេកើតហើយទប់ស្កាត់មិនឲ្យចាស់មិនបានទេកើតហើយទប់ស្កាត់មិនឲ្យឈឺមិនបានទេមិនឲ្យស្លាប់មិនបានទេត្រង់នេះឯងដែលអាចយកពិចារណាថាជាអនត្តាធម៌នោះមិនមែនជាយើងទេមិនមែនជាសត្វបុគ្គលតួខ្លួនមិននៅក្រោមបទបញ្ជារបស់អ្នកណានិមួយទេសូម្បីអ្នកនឹងមិនជឿធម៌ព្រះមិនយល់ធម៌ព្រះមិនស្ដាប់ធម៌ព្រះបដិសេធជាមួយធម៌ព្រះថាមិនមែនសត្វមិនមែនបុគ្គលមិនមែនជារបស់ខ្លួនអីមកអត់យល់តែកន្លែងថាមិនមែនជារបស់ខ្លួនយ៉ាងណាក៏ដោយក៏ប៉ុន្តែគឺថាអ្នកអត់យល់អត់ជឿតាមអត់ស្ដាប់តាមប៉ុន្តែនៅតែបង្កប់បញ្ជារូបនឹងឲ្យតាំងនៅអត់បានទៀតហ្នឹងរូបនឹងនៅតែវិនិច្ឆ័យនៅតែប្រែប្រួលទៅជាធម្មតាអញ្ចឹងហ្នឹងយើងស្ដាប់អញ្ចឹងទៅវាបានបញ្ញាកាន់តែស៊ីជម្រៅទៅនៅក្នុងរឿងរូបដែលផុតអំពីវិស័យរបស់យើងគ្រប់គ្រងតែយើងចេះតែទៀមទាចង់ប្រកាន់រូបនឹងយកមកគ្រប់គ្រងឲ្យនៅក្រោមអំណាចរបស់ខ្លួនយើងនឹងយើងស្ដាប់ព្រះធម៌នឹងឲ្យច្រើនទៅយើងអស់គំនិតមួយចូលទៅដើម្បីគ្រប់គ្រងរូបនឹងយើងអស់ចិត្តរឿងនឹងណានឹងយើងអស់ចិត្តរឿងនឹងយើងមិនមានចេតនាអីទៅគ្រប់គ្រងរូបនឹងបន្តទៀតទេ
រូបដែលកើតឡើងមកហើយក៏ជារឿងធម្មតារបស់រូបចឹងទៅឥឡូវកំពុងតែតាំងនៅប៉ុន្តែតទៅក៏នឹងត្រូវបែកធ្លាយយើងអត់មានគំនិតចង់ទៅហួងហែងឲ្យវាខ្លាំងក្លាតទៅទៀតឡើយពីព្រោះថាសូមបីធ្វើការហួងហែងឲ្យច្រើនមហិមាបណ្ណាក៏វាអត់បានតាមគំនិតដែលយើងហួងហែងដែរនឹងសូមបីមនុស្សនោះជាមនុស្សអសប្បុរសបុគ្គលពាលមិនជឿមិនស្ដាប់តាមធម៌របស់ព្រះពុទ្ធហើយអួតតែឯងខ្លាំងអីបណ្ណាប៉ុន្តែវាមិនអាចខ្លាំងជាមួយរូបនឹងបានទេនឹងមានអ្នកណាទៅខ្លាំងជាមួយរូបនឹងបានទៀតជាជិះវៀងមិនឲ្យរូបនឹងចាស់ឈឺស្លាប់អត់ទាំងបានផងហើយទៅខ្លាំងជាមួយនឹងអ្នកណាទៅបើក្រាន់តែរូបនឹងមួយយើងយកឈ្នះមិនទាំងបានផងហើយសង្កល់ថារូបខ្លួនឯងទៅទៀតហើយបើសិនជារបស់ខ្លួនឯងមែននោះមិនគប្បីឲ្យរូបនឹងប្រព្រឹត្តទៅដើម្បីអាពាធឡើយគប្បីប្រព្រឹត្តទៅតែសេចក្តីចម្រុងចម្រើនរុងរឿងស្រស់អំប្រងរៀងរហូតទៅអានឹងបើរូបនឹងជារបស់ខ្លួននោះនឹងប៉ុន្តែរូបនឹងមិនមែនជារបស់ខ្លួនប្រហែលដូច្នេះហើយបានជារូបនឹងប្រព្រឹត្តទៅដើម្បីអាពាធព្រោះមិននៅក្រោមអំណាចការគ្រប់គ្រងរបស់សត្វបុគ្គលណាឡើយគឺប្រព្រឹត្តទៅជាធម្មតាធម្មតាសូម្បីមនុស្សទាំងឡាយទាំងពួងសត្វទាំងឡាយទាំងពួងកំពុងតែមានសេចក្តីទុក្ខសោកហួងហែងសំឡុតគំរាមអីយ៉ាងណាក៏អត់មានខ្វល់អីដែរដូចជាដុំពពកនៅលើអាកាសវេហានឹងយើងទៅស្រែកជេរស្តីអួតអាងជាមួយពពកទៅស្តីថាទៅសំឡុតគំរាមពពកនៅលើមេឃហ្នឹងថាកុំឲ្យរសាត់ទៅមកនឹងកុំឲ្យបែកគ្នាឲ្យកកពូននៅកន្លែងហ្នឹងហើយយើងទៅសំឡុតគំរាមអាមេឃពពករសាត់ជាធម្មតាអត់មានខ្វល់ជាមួយនឹងមនុស្សទាំងឡាយទាំងពួងអ្នកខ្លាំងអ្នកខ្សោយអីក៏កំពុងតែសំឡុតពីខាងក្រោមហ្នឹងទៅទេពពកហ្នឹងរសាត់ទៅជាធម្មតាឃើញណានឹងអត់មានស្ដាប់អ្នកណាទាំងអស់រូបហ្នឹងដូចពពកអញ្ចឹងតែអត់មានទៅស្ដាប់អ្នកណាទេត្រូវត្រុតត្រោមក្រំក្រេរសាត់បាត់បាក់បែកធ្លាយវិនិច្ឆ័យអន្តរាយទៅជាធម្មតាអញ្ចឹងហើយធម៌របស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គសម្ដែងឲ្យយើងស្គាល់នៅរឿងធម្មតាធម្មតានៃសច្ចធម៌រូបនឹងទៀតគឺជាសច្ចធម៌ណានឹងជាសច្ចធម៌ហើយស្រេចជាទុក្ខសច្ចៈមកអញ្ចឹងដែលព្រោះមានការបៀតបៀនអំពីមជ្ឈដ្ឋានដ៏ច្រើនរូបនឹងគឺជាទុក្ខសច្ចៈមកអញ្ចឹងណាហើយយើងដឹងអញ្ចឹងទៅគឺកាត់បន្ថយនៅសេចក្តីស្រឡាញ់កាត់បន្ថយនៅសេចក្តីហួងហែងទោះបីជាមិនបាន 100% អីយ៉ាងណាក៏រៀនកាត់បន្ថយខ្លះខ្លះទៅវាគ្រាន់បើជាអត់ដឹងសោះហើយក៏មិនសូវជាមានការភ្ញាក់ផ្អើលភ័យរន្ធត់ញាប់ញ័រខ្លាំងពេកនៅក្នុងខណៈពេលដែលរូបនឹងមានការវិនិច្ឆ័យប្រែប្រួលទៅនឹងគឺមិនសូវជាញាប់ញ័រឬក៏រន្ធត់ក្នុងចិត្តប្រមាណទេពីព្រោះយើងធ្លាប់បានដឹងបានស្គាល់ថារូបនឹងគឺជាមារស្រាប់ទៅហើយវាធម្មតារបស់មារគឺវាត្រូវតែប្រព្រឹត្តទៅក្រោមអំណាចមារហ្នឹងហើយ
វាអត់មានមកក្រោមអំណាចយើងទេដូច្នេះយើងដឹងបដាបដាអញ្ចឹងទៅគឺដើម្បីចម្រើននៅសទ្ធានៅសតិឲ្យមានកម្លាំងខ្លាំងទៅណាអត់មានចង្អៀតចង្អល់ឲ្យវាខ្លាំងខ្លាទៅជាមួយនឹងការប្រែប្រួលនៃរូបទេរូបនឹងចង់ប្រែប្រួលទៅយ៉ាងណាហ្នឹងវាជារឿងរបស់រូបវាជារបស់មេមេចង់ធ្វើម៉េចក៏ធ្វើទៅវាព្រោះថាវាជារបស់មេឃើញណាយើងនឹងអត់មានទៅដដើមពីរបស់មេនឹងបានទេអញ្ចឹងមេគឺថាចង់ធ្វើម៉េចក៏ធ្វើស្រេចតែមេហ្នឹងទៅវាព្រោះជារបស់មេស្រេចស្រាប់ទៅហើយអញ្ចឹងអញ្ចឹងយើងអត់មានចង់ដណ្ដើមនៅរូបនឹងមកជាខ្លួនអីទេអាហ្នឹងនៅពេលដែលបានស្ដាប់ព្រះធម៌នឹងបានដឹងណានឹងយើងអត់មានចិត្តចង់ដណ្ដើមនៅរូបទាំងឡាយទាំងពួងនឹងមកជារបស់ខ្លួនទេនឹងបានប្រគល់នៅរូបនឹងឲ្យទៅជារបស់ខន្ធមីមកអញ្ចឹងហើយចង់រូបនឹងចាស់បណាក៏ចាស់ទៅប្រែប្រួលក៏ប្រែប្រួលទៅយើងប្រើប្រាស់បច្ច័យ4ថែទាំរូបនឹងមិនមែនថែទាំដើម្បីជួយឲ្យមីមានកម្លាំងទេប៉ុន្តែគឺថាប្រើប្រាស់នៅរបស់មីនឹងដើម្បីបានជាប្រយោជន៍កັບស្ការនៅផ្លូវជាទីទៅកាន់ព្រះនៅពៀនឯនោះទេដូចដែលបានលើកឧបមាមកអញ្ចឹងនៅក្នុងភូមិរបស់មេភូមិចៅភូមិខ្មាំងសត្រូវទៅយកកំបិតពូថៅរបស់សត្រូវនឹងមិនមែនយកមកធ្វើអីឲ្យសត្រូវទេប៉ុន្តែគឺថាដើម្បីកាប់ឆ្ការនៅផ្លូវត្រួសត្រាយផ្លូវនឹងចេញទៅឲ្យផុតអំពីទីរបស់ខ្មាំងសត្រូវនឹងទៅអត់មានយកកំបិតពូថៅមកនឹងយកមកຕົកចោលឬក៏យ៉ាងណាទេគឺយកមកដើម្បីបានជាប្រយោជន៍ទៀតប្រើប្រាស់នៅបញ្ចខន្ធនឹងរូបរាងកាយដែលមានកម្លាំងដែលជារបស់មីហ្នឹងឲ្យទៅជាប្រយោជន៍ក៏ណាឲ្យទៅជាប្រយោជន៍ចិញ្ចឹមរូបហ្នឹងមិនមែនចិញ្ចឹមឲ្យត្រឹមតែមករស់មានដង្ហើមចេញចូលប៉ុណ្ណឹងបានអាហារទទួលទានបរិភោគរៀងរាល់ថ្ងៃមានកម្លាំងសម្រាប់ធ្វើបាបជេរគេតោះគេទៅចង់គំនុំគុំគួនជាមួយនឹងអ្នកណាទេគឺយើងអាស្រ័យមានកម្លាំងអាស្រ័យរូបនឹងហើយក៏យើងឲ្យរូបនឹងអនុគ្រោះរូបនឹងហើយក៏នៅក្នុងនោះយើងរក្សានៅគុណធម៌ទាំងពីទានទាំងពីសិលទាំងពីមេត្តាគុណសពគ្រប់ទាំងអដាក់នៅក្នុងចិត្តនឹងទៅទាំងយើងមិនត្រឹមតែចិញ្ចឹមរូបប៉ុណ្ណឹងទេយើងចិញ្ចឹមទាំងពីសិលទាំងពីទានទាំងអំពីការស្ដាប់ធម៌យើងចិញ្ចឹមគុណធម៌សពគ្រប់ទាំងអតាមដែលអាចធ្វើទៅបាននឹងណាតាមដែលអាចធ្វើទៅបាននឹងគឺយើងចិញ្ចឹមទៅនឹងបាយមួយម៉ាត់ពីរម៉ាត់ពោមចូលទៅក្នុងមាត់នឹងគឺអនុគ្រោះឲ្យរូបនឹងបានតាំងនៅប៉ុន្តែក្នុងអំឡុងពេលនៃរូបដែលបានតាំងនៅនឹងក៏គុណធម៌ទាំងឡាយទាំងពួងត្រូវមានតាំងនៅនៅក្នុងរូបនឹងផងដែរគឺនៅក្នុងបេះដូងនឹងផងដែរក្នុងចិត្តនឹងមិនឲ្យតែរស់រស់ហើយយកកម្លាំងពលាំងទាំងអស់នឹងទៅសាងបាបអកុសលអីនោះទេហ្នឹងគឺថាពុទ្ធបរិស័ទអ្នកមានចំណេះចេះដឹងណាមានគុណធម៌រៀននៅក្នុងព្រះសាសនានេះគឺបានចំណេះមកវិញគឺអញ្ចឹងធ្វើឲ្យបុគ្គលហ្នឹងទៅជាបុគ្គលឆ្លូត
ល្អទៀតយើងទៅចង់ឈ្នះជាមួយអ្នកណាទៀតអីពីព្រោះថាសូម្បីតែរូបខ្លួនឯងដែលយើងគិតថាជារូបខ្លួននឹងយើងមិនទាំងឈ្នះផងត្រូវចាស់ជរាក្រមគ្រាខ្នងកោងថ្មិញបាក់សក់ស្កើស្បែកជ្រាវជ្រួញទៅសៃទៅសោងអីអីហ្នឹងគឺថាប្រែប្រួលទៅទាំងអស់យើងមិនទាំងយកឈ្នះខ្លួនឯងរូបនឹងមួយបានផងយើងនឹងទៅចង់ឈ្នះអ្នកណាដើម្បីខ្លួនឯងនោះបាទខ្លួនឯងមួយហ្នឹងគឺរូបហ្នឹងដែលយើងគិតថាជាខ្លួនឯងហ្នឹងណាយើងមិនទាំងបានឈ្នះផងនឹងយើងមិនទាំងបានឈ្នះផងចេះតែឈឺរឿយរឿយកើតជំងឺរឿយរឿយអញ្ចឹងយើងមិនទាំងឈ្នះផងហើយយើងចង់ទៅឈ្នះអ្នកណាទៀតប៉ុន្តែនឹងហើយយើងសិក្សាស្ដាប់អញ្ចឹងទៅបានប្រកបនៅសតិស្មារតីនឹងមិនសូវជាវង្វេងភ្លេចភ្លាំងនៅក្នុងរូបនឹងសម្គាល់រូបនឹងថាជាខ្លួនខ្លួនរហូតដល់ស្រវឹងទៅនៅក្នុងរូបនឹងដោយជាជាតិមតោអីនឹងវណ្ណៈមតោអីឬក៏សន្តានមតោអីគឺស្រវឹងនៅក្នុងរូបនឹងបើមិនអញ្ចឹងទេអាចស្រវឹងទេស្រវឹងជាមួយនឹងរូបពណ៌សម្បុរនឹងស្រវឹងជាមួយនឹងរូបរាងកម្ពស់កម្ពស់អីអីសពគ្រប់ទាំងអស់វ័យអីចឹងទៅនឹងដែលជាការស្រវឹងអាស្រ័យរូបរាងកាយនឹងធ្វើឲ្យសត្វលោកនឹងស្រវឹងស្រវឹងនឹងវាមានបានប្រមាណស្រវឹងគឺប្រមាថនឹងណាបានប្រមាណមិនយូរប្រមាណក៏រូបនឹងចាស់រាក្រមគ្រាវិនិច្ឆ័យប្រែប្រួលទៅហើយអត់មានបានធ្វើតាំងនៅអីជាមួយបន្តទៀតទេអ្នកឯងចង់ស្រវឹងចង់វង្វេងចង់យ៉ាងណាក៏រូបនឹងអត់ខ្វល់ដែរគឺត្រូវតែប្រព្រឹត្តទៅជាធម្មតាដោយយើងសិក្សាគឺជាតិធម្មតាជ្រាធម្មតាព្យាធិធម្មតាមរណៈធម្មតាអញ្ចឹងទោះបីជាអ្នកនឹងខំប្រឹងស្រឡាញ់ស្រវឹងជាប់ជំពាក់អួតអាងនឹងមានតិដ្ឋិតម្លាងមានអ្នកអីយ៉ាងណាតែរូបនឹងប្រព្រឹត្តទៅយ៉ាងធម្មតាអត់មានខ្វល់ជាមួយនឹងអ្នកណាអ្នកណាមួយដែលកំពុងតែហួងហែងកំពុងតែតម្លាងរឹកពីតម្លាងមានអ្នកអីនឹងថាខ្លួនឯងនឹងវាអស់ចាស្អីស្អីពូកែអីនឹងគឺថារូបនឹងអត់ខ្វល់ទេគាត់ណែអត់ខ្វល់ជាមួយនឹងអ្នកនោះទេហ្នឹងត្រង់ហ្នឹងបានថាយើងចេះតែច្រឡំចេះតែប្រកាន់ហួងហែងយករូបនឹងសម្គាល់ថាជាខ្លួនអញ្ចឹងទៅហ្នឹងរូបនឹងមិនទាំងដឹងខ្លួនថាខ្លួនឯងជារបស់អ្នកណាផងក៏ប្រឹកទៅជាធម្មតារបស់រូបឯណោះសោះអីគ្រប់គ្នាមកពិភពលោកទៀតលើកលែងតែព្រះអរិយបុគ្គលនាំគ្នាប្រកាន់ថាជារបស់ខ្លួនរបស់ខ្លួនអីរូបនឹងមិនទាំងដឹងផងទៀតមិនទាំងដឹងផងមិនទាំងដឹងថាខ្លួនឯងជារបស់អ្នកណាត្រូវហួងហែងខ្លួនឯងនឹងគេប្រកាន់ច្រើនណាស់រូបនឹងមិនទាំងដឹងខ្លួនឯងផងនៅតែប្រព្រឹត្តទៅជាធម្មតាអីណាហើយសត្វលោកនឹងហើយក្នុងត្រៃភពទៀតសត្វលោកក្នុងត្រៃភពនឹងគឺសម្គាល់ខុសទាំងអស់លើកលែងតែព្រះអរិយៈទៀតយើងមើលគិតមើលទៅល្ងងប៉ុណ្ណារូបនឹងប្រព្រឹត្តទៅដោយរូបសោះហើយស្រាប់តែយើងទៅខំប្រឹងប្រកាន់រូបនឹងម្លឹងទាំងយើងទាំងគេណាទៀតនឹងបានធម៌ព្រះសម្មាសម្ពុទ្ធមានការជួយដាស់តឿនក្រៅរំលឹកប៉ុណ្ណឹងក្រៅរំលឹកប៉ុណ្ណឹងធ្វើឲ្យយើងបានដឹងមានស្មារតីតិចតិចមកស្គាល់ស្គ
្គាល់ថារូបនឹងគឺជារបស់សូនតទេជារបស់មីជារបស់ដែលមានការកើតជាធម្មតាចាស់ជាធម្មតាឈឺជាធម្មតាស្លាប់ជាធម្មតាអញ្ចឹងទៅហ្នឹងហើយហ្នឹងដោយសារធម៌របស់ព្រះអង្គចេះតែសំដែងទៅយើងមានសទ្ធាស្ដាប់ទៅបានប៉ុណ្ណឹងបើអត់បានស្ដាប់ធម៌ទៅទៀតនោះមិនដឹងជាថាទុកសោកប៉ុណ្ណាក្នុងរឿងហួងហៃរូបនឹងលំបាកចិត្តប៉ុណ្ណាទៅដែលចង់ឲ្យតាំងនៅឲ្យស្រាប់តែវាមិនចង់តាំងនៅវាចង់តែខូចចង់តែបាក់បែកចង់តែស្អីអញ្ចឹងណាហើយយើងកើតទុកប៉ុណ្ណាទៅញាតិញោមកើតទុកខ្លាំងណាស់ហ្នឹងហើយប៉ុន្តែនៅពេលដែលដឹងថាហ្នឹងគឺជាការប្រព្រឹត្តទៅវិវត្តទៅរបស់រូបជារឿងធម្មតារបស់រូបទេអញ្ចឹងរូបហ្នឹងទោះបីជាកើតក៏ជាការកើតឡើងនៃរូបចាស់ក៏ជាការចាស់ទៅនៃរូបឈឺអាពាធអីហ្នឹងក៏ជារឿងរបស់រូបបាត់បែកធ្លាយទៅវិញក៏ជារឿងរបស់រូបវាអត់មានយើងនៅក្នុងនឹងទេអញ្ចឹងទៅក៏សេចក្តីសោកហ្នឹងបានដកទៅវិញទៀតអត់មានយើងនៅក្នុងនឹងទេគឺមានត្រឹមតែរូបប៉ុណ្ណោះនឹងបានទៅជារូបកម្មដ្ឋានមាននៅវិបស្សនាទៀតព្រោះមានរូបធម៌ហ្នឹងមកជាអារម្មណ៍ណារូបធម៌ហ្នឹងមកជាអារម្មណ៍ហើយជាអារម្មណ៍របស់វិបស្សនាព្រោះបានឃើញរូបហ្នឹងមិនមែនជាខ្លួនឯងមិនមែនជាសត្វជាបុគ្គលអីទាំងអស់គឺជារូបហ្នឹងតែម្ដងហើយមានទុក្ខច្រើនមានទោសច្រើនហើយជារបស់មីអ្វីៗទាំងអស់យកមកជាគតិពិចារណាអញ្ចឹងទៅចិត្តហ្នឹងចាប់ផ្ដើមដកដកនៅសេចក្តីប្រកាន់ឬក៏ដកនៅតថេហ្នឹងបណ្ដើបណ្ដើធ្វើឲ្យចិត្តហ្នឹងស្រាលមិនសូវជាធ្ងន់មិនសូវជាបារម្ភអីហួងហែងភ័យខ្លាចរូបខ្លួនឯងនឹងវិនាឬក៏ភ័យខ្លាចស្លាប់ឬក៏អីហ្នឹងមិនសូវប្រមាណទេហ្នឹងសំបីនៅភ័យខ្លាចអីយ៉ាងណាពេលដែលអត់មានស្មារតីប៉ុន្តែពេលដែលបានពិចារណាទៅក៏បានធូរអញ្ចឹងទៅដែរទៀតមិនមែនថាញាតិញោមអ្នករៀនធម៌ហ្នឹងអស់ភ័យអស់ខ្លាចអស់តក់ស្លុតអីទេកាលណាបើអរិយមគ្គមិនតាន់កើតឡើងណាវាត្រូវតែមានការភ័យតក់ស្លុតហ្នឹងឯងព្រោះរឿងការភ័យតក់ស្លុតនេះគ្មានណាបង្កប់បញ្ជាបានទេវាជារឿងរបស់កិលេសនិងជារឿងរបស់ចិត្តក៏ប៉ុន្តែនៅពេលដែលបានអប់រំចិត្តត្រូវតំណងអញ្ចឹងទៅក៏វាបានយល់អញ្ចឹងដែរតែបានយល់មកអញ្ចឹងនឹងប្រដឹងថារបស់ហ្នឹងវាក្រមគ្រាទៅវិញជាធម្មតាអញ្ចឹងអស់ចិត្តនៅត្រង់កន្លែងថាយើងបុគ្គលរូបហ្នឹងនឹងដាច់ទៅជារបស់មីឲ្យផុតអញ្ចឹងទៅអត់មានមកជាយើងអីបានតិចតួចអញ្ចឹងទៅចិត្តហ្នឹងបានធូរបានស្បើយនឹងមិនសូវជាភ័យព្រួយបារម្ភអីខ្លាចលោកខ្លួនឯងនឹងស្លាប់ទៅយ៉ាងណាទេអញនេះចាស់ហើយនឹងឈឺហើយត្រូវស្លាប់ហើយស្លាប់នឹងពិបាកប៉ុណ្ណាទៅដៃជើងមុខមាត់ដង្ហើមចេញចូលអីហ្នឹងយើងកើតទុក្ខមិនសុខចិត្តយើងភ័យញាប់ញ័របារម្ភសម្បើមណាស់ជាមួយរូបហ្នឹងប៉ុន្តែនៅពេលដែលបានសិក្សាព្រះធម៌ទៅគឺរូបហ្នឹងគឺជាការប្រព្រឹត្តទៅយ៉ាងធម្មតាគឺប៉ុណ្ណឹងមកយូរហើយមិនចាំបាច់ឆ្ងល់ទេគឺប៉ុណ្ណឹងហ្នឹងអញ្ចឹងទៅចិត្តញាប់ញ័រហ្នឹងក៏បានរលត់ហ្នឹងញាប់ញ័រហ្នឹងរលត់ទៅសល់តែមេសល់តែសតិស្មារតីហ្នឹងឲ្យកើតឡើងឃើញរូបហ្នឹងសូន្យចាកសត្វបុគ្គលទូខ្លួនសូន្យចាកយើងសូនចាវត្ថុជារបស់យើងទីពឹងមិនបានហ្នឹងហើយរូបហ្នឹងគឺសោកៈបរិទេវៈទុក្ខតោមនសុបាយសៈធម្មតោ
រូបនេះជាទីតាំងនៃសេចក្តីសោកយំរៀបរាប់សេចក្តីទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ជាធម្មតាហ្នឹងហើយនឹងសម្រាប់បឋជនណាទៀតគឺមានរូបនឹងឯងជាទីតាំងនៃសេចក្តីទុក្ខសោកទុក្ខទោមនស្សចង្អៀតចង្អល់ទាំងឡាយទាំងពួងនឹងវាកើតឡើងជាមួយរូបនឹងជាធម្មតាទេរូបនឹងវាជាអារម្មណ៍ដែលធ្វើឲ្យសត្វលោកនឹងលំបាកទៀតវាធ្វើឲ្យសត្វលោកនឹងទុក្ខសោកមែនតើវាដូចជាថ្នាំញៀនមួយអញ្ចឹងទៅចាស់គ្រឿងញៀនមួយអញ្ចឹងណាដែលធ្វើឲ្យអ្នកប្រើគ្រឿងញៀននឹងខានប្រើទៅវិញនឹងគឺថាអត់បានទេហ្នឹងហើយកាលពីមិនទាន់ប្រើអត់អីទេដល់ទៅបានប្រើហើយគឺវាលំបាកណាក្មេងខ្មាំងសកលក្រោយនឹងតែគ្រោះថ្នាក់ដោយគ្រឿងញៀនថ្នាំញៀននឹងអនិតគ្នាណាហ្នឹងឯងគឺអត់ទៅវិញពិបាកមែនទែនពិបាកណាស់រហូតដល់ធ្វើសេចក្តីຕົកដល់ឪពុកម្ដាយបងប្អូនអីសັບគ្រប់ទាំងអស់នឹងអញ្ចឹងទៅព្រោះទៅរឿងគ្រឿងញៀនហ្នឹងឯងដូច្នេះវាຕົកសោកព្រោះតែមិនបានប្រើប្រាស់បានស្កប់ស្កល់អញ្ចឹងណាអញ្ចឹងទៅក៏វាຕົកសោកអញ្ចឹងទៅរូបហ្នឹងបើឧបមាទៅជាគ្រឿងញៀនហ្នឹងក៏បានតែពីព្រោះអីពីព្រោះថាសត្វលោកយើងចង់ឲ្យតែរូបហ្នឹងល្អឲ្យតែរូបហ្នឹងស្អាតរូបនឹងបានស្អាតបានអីហើយវាហាក់បីដូចជាបោកឲ្យសត្វលោកនឹងស្រវឹងឲ្យសត្វលោកຕົកចិត្តទាំងអអញ្ចឹងទៅស្រាប់តែប្រែប្រួលមកព្រឹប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 លហើយមិនយំសោកមិនលំបាកឃើញណាហ្នឹងឯងអត់ទៅវិញអត់បានទេអត់ទៅវិញអត់បានទេដៃជើងមុខមាត់កំណើតជាមនុស្សនឹងមុននឹងមានអត់ទេណាមុននឹងមានរូបនឹងគឺអត់ទេមុននឹងមានរូបបច្ចុប្បន្នជាតិណាក្នុងអំឡុងពេលឧទាហរណ៍ថាញាតិញោមអាយុប្រហែលថា50ឆ្នាំ60ឆ្នាំមុន50ឆ្នាំហ្នឹងអត់មានទេរូបហ្នឹងនោះហ្នឹងហើយមុន60ឆ្នាំហ្នឹងរូបហ្នឹងអត់មានទេហ្នឹងហើយហើយស្រាប់តែមានទៅអត់ទៅវិញអត់បានឃើញទេហ្នឹងមិនញៀនណាកាលពីមុនមកអត់ទេញាតិញោមមានស្អីមកពីណាសក់រោមកញ្ចក់ថ្មស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងអីទាំងអស់ហ្នឹងអត់មានទេកាលពីមិនតាន់កើតទៅណាឬក៏មិនតាន់ចាប់បដិសន្ធិនឹងកម្មជារូបអត់តាន់មានទៅណាគឺអត់ទេរូបនឹងនោះហើយស្រាប់តែមានមកដល់ទៅវាវិនាសវាប្រែប្រួលវាញាប់ញ័ររៀបនឹងប្រែប្រួលរៀបនឹងវិនាសស្រាប់តែយើងទ្រាំអត់បានថាអត់ទៅវិញអត់បានទេមិនចង់ឲ្យវិនាសទេមិនចង់ឲ្យបែកធ្លាយទេហ្នឹងហើយតាមពិតវាស្មើនឹងមិនតាន់មានទេអាការវិនិច្ឆ័យទៅវិញនោះវាអត់មានរឿងអីចម្លែកទេវាស្មើគ្នានឹងថាមិនតាន់មានយ៉ាងម៉េចពេលមានហើយអស់ទៅវិញវាស្មើគ្នាមិនតាន់មានដដែលហ្នឹងមានរឿងអីចម្លែកពុទ្ធបរិស័ទយើងពិចារណាមើលទៅប៉ុន្តែសត្វលោកសោកសៅណាស់ពីព្រោះរូបហ្នឹងវាដូចជាបំភ័ន្តស្មារតីដែលកើតឡើងមកហើយរស់ជងោហើយតាំងនៅហើយធ្វើហាក់បីដូចជាមមតមណាស់អីណាស់អញ្ចឹងណាហ្នឹងប៉ុន្តែទីបំផុតវាក្រំគ្នាទៅដូចជាព្រះបាទកោរៈជារាជហ្នឹងដែលព្រះរតបាលោកជួបហើយសន្តានីនៅក្នុងអូសៀនឈ្មោះមកាជេរៈនៅឯដែនកោរៈរតហ្នឹងកាលដែលមហារាជនៅវ័យក្មេងវ័យកំឡោះ
នៅមានកម្លាំងមជ្ឈមអវ័យនឹងឯងគឺមានកម្លាំងខ្លាំងណាស់អាចលោតទៅលើបានដល់ទៅ80ហត្ថឯណោះអាចស្ទុះទៅកាន់ទីឆ្ងាយឆ្ងាយមួយរំពេចនឹងឯងហើយមានពេលខ្លះច្រឡំថាខ្លួនឯងមានរិទ្ធទៅទៀតព្រះជាព្រះអង្គសម្គាល់ថាអញ្ចឹងណាកាលដែលខ្ញុំកណ្ដាលនៅក្មេងហ្នឹងពេលខ្លះសម្គាល់ថាខ្លួនឯងមានរិទ្ធទៅទៀតណាលោកម្ចាស់ពីព្រោះវាមានកម្លាំងខ្លាំងចង់លោតចង់ហក់អីមិនក៏បានដែរតែដល់ពេលនេះគឺខ្ញុំកណ្ដាលមានវ័យ80ឆ្នាំអត់ទេចង់ឈានជើងទៅមុខទៅក្រោយចង់ជន់កន្លែងហ្នឹងក៏អត់ដូចបំណងដែរនឹងចង់ដើរផ្លូវនឹងឲ្យត្រង់ក៏អត់ដូចបំណងវាត្រៀតត្រោតទៅវាអីទៅទាំងអស់អត់ដូចមុនទេឃើញទេឃើញទេវាប្រែប្រួលកាលពីមានកម្លាំងនឹងរហូតដល់មានពេលខ្លះព្រះអង្គថាច្រឡំថាខ្លួនឯងមានរិទ្ធទៅទៀតតែខ្លាំងពេកដូចក្មេងៗយើងឥឡូវអញ្ចឹងទៅខ្លាំងពូកែពេកដែលកម្លាំងមានគ្រប់គ្រាន់ណោះច្រឡំថាខ្លួនឯងអ្នកខ្លាំងវីរៈបរោះមួយទៅទៀតណានឹងឯងអាចវាយតប់គេឯងអីអីបានទៅទៀតហ្នឹងហើយហ្នឹងច្រឡំអញ្ចឹងហើយសង្កល់ថាវានឹងថឹងប៉ុណ្ណឹងប៉ុន្តែវាមិនបាននៅអញ្ចឹងនោះឯណាវ័យចាស់ជរាក្រមគ្រាទៅចង់ដើរទៅណាដាក់ជើងកន្លែងណាក៏មិនបានដូចចិត្តណាធ្លាប់តែមានកម្លាំងពលាំងខ្លាំងពូកែនឹងទីបំផុតសំបីតែទឹកមួយកែមួយផ្ទិលមួយបាវលើកមិនរួចផងມັນចាំបាច់ទៅលើកវត្ថុដតេងើបតែខ្លួនឯងងើបមិននឹងរួចផងងើបខ្នងពីកទេលងើបអត់រួចទេហើយមានអីខ្លាំងមើលហ្នឹងឯងតែមែនតែនទៅនឹងសំបីតែទំពាបាយក៏មិនកើតលេបទឹកក៏មិនកើតហ្នឹងវាអស់ទៅវិញអញ្ចឹងធានណាហ្នឹងឯងជាទោសរបស់រូបធានសត្វលោកកំពុងតែប្រាថ្នាកំពុងតែត្រូវការកំពុងតែញៀនញាមហើយកំពុងតែຕົកចិត្តនឹងតែផ្ដោតមកវិញចុងក្រោយគឺអនាគតរបស់រូបគឺអញ្ចឹងអនាគតរបស់រូបណាគ្រប់គ្នាតែងសម្គាល់ថាអនាគតល្អហើយខ្ញុំព្រោះថាបានភរិយាល្អបានស្វាមីល្អហើយបានកូននឹងក៏ល្អអីអញ្ចឹងទៅអញ្ចឹងអនាគតល្អហើយស្រួលហើយវាមិនស្រួលដោយគិតទេកូនកាន់តែធំម៉ែកាន់តែចាស់អញ្ចឹងទៅនឹងហើយមានបានល្អអីណាចុងក្រោយដេកនៅកន្ទេលនឹងហើយកាលពីនៅក្មេងបើទឹកដោះម្ដាយទឹកដោះគោអីអញ្ចឹងទៅចាស់ទៅវិញចិត្តស្លាប់ទឹកដោះគោវិញអដែលនឹងហើយតុនខ្សោយមែនតើនៅពេលហ្នឹងហើយអនាគតអីទៅញាតិញោមមើលនឹងហើយទុកដាក់កូនចៅមានប្តីមានប្រពន្ធមានទ្រព្យសម្បត្តិស្អីស្អីហើយងាកមកខ្លួនឯងនេះចាស់មែនតែនទៅហើយទៅពិនិត្យនៅមន្ទីរពេទ្យពុកអានេះពុកអានោះខូចអានេះខូចអានោះអស់លីងហ្នឹងហើយហើយសង្ឃឹមពីក្មេងមកថាអនាគតយើងល្អហើយរុងរឿងហើយហ្នឹងហើយចាស់ទៅដេកស៊ីហើយដេកស៊ីមែនហ្នឹងហើយគឺដេកនៅកន្ទេលហ្នឹងផ្អេសផ្អេសនៅហ្នឹងដេកស៊ីដេកលេបទឹកមាត់ងើបរួចចាំមើលតែផ្លូវកូនកូនណាទៅលេងខ្លះនឹងឯងកូនណាទៅលេងខ្លះក៏ទៅអត់ក៏មិនដឹងធ្វើម៉េចដែរងើបវាមិនរួចណោះមនុស្សចាស់ខ្លះគាត់ពិបាកណាស់ឈឺមុននឹងស្លាប់យត់យោមកហើយត្រូវ
ដេកលើក្រែចុងក្រោយនឹងឯងខ្លះក៏ឆាប់អស់ជីវិតទៅខ្លះក៏នៅនឹងរាប់ខែរាប់ឆ្នាំតាមត្រែងហើយញាតិញោមថាអូវចាស់ស្លាប់ចង់ឲ្យចាស់ឈឺអីអញ្ចឹងទេបើថាស្លាប់ឲ្យឆាប់ស្លាប់ទៅនៅក្រៅបញ្ជាយើងបានដែរញាតិញោមស្មានតែគាត់អ្នកឈឺទាំងអស់គ្នានឹងស្មានតែចង់អញ្ចឹងគ្រប់គ្នាទាំងអស់នឹងអត់មាននរណាចង់ទេនឹងហើយសិតតែជាម្ដាយរបស់លោកជំទាវឯកឧត្តមអីទៅទៀតក៏មានដែរអត់មាននរណាចង់ទេប៉ុន្តែមកអញ្ចឹងនឹងវេនយើងក៏អញ្ចឹងដែរញាតិញោមដឹងជាខ្ញុំយ៉ាងម៉េចញាតិញោមយ៉ាងម៉េចចុងក្រោយនឹងបានតាមចង់ថាទេពេលចាស់ទៅព្រោះថាត្រូវស្លាប់ក៏ស្លាប់ទៅខ្ញុំមិនចង់ឲ្យនៅនឹងកន្ទេលយូរអង្វែងត្រូវកូនបច្ចុកបាយបបងើបមិនរួចអីមិនរួចទៅបន្ទប់ទឹកប្រគុណអីខ្លួនឯងមិនបានបាត់ដៃបាត់ជើងនៅទៅលើក្រែយកក្រែធ្វើប្រគុណអីនៅនឹងទាំងអស់អានឹងឯងហើយមិនចង់ចង់ទេខ្ញុំនឹងចង់ព្រោះថាឈឺអីល្មមល្មមស្លាប់ទៅអានឹងបើរូបនឹងជារបស់យើងមែនចឹងអានឹងបើរូបជារបស់យើងយើងកំងទៅដាក់ឲ្យស្លាប់ថ្ងៃអាទិត្យទៅវាគេទំនេរច្រើនហ្នឹងឯងហើយឲ្យស្លាប់ពេលព្រឹកព្រលឹមឬក៏ថ្ងៃត្រង់ទៅកូនចៅមកជួបជុំគ្នាអានឹងបើរូបនឹងជារបស់យើងយើងកំងទៅសពគ្រប់ទាំងអស់ស្លាប់នឹងឲ្យស្លាប់នៅផ្ទះទៅកុំស្លាប់តាមផ្លូវកុំស្លាប់នៅពេទ្យនៅពេទ្យនោះវាមិនមែនផ្ទះខ្លួនឯងទេអត់ស្គាល់អ្នកណាទេហ្នឹងហើយហើយស្លាប់នឹងកុំស្លាប់ដោយសាររោគអីធ្ងន់ធ្ងរពេកគ្រាន់តែខ្យល់ចាំបន្តិចស្លាប់បណ្ដោយទៅអាហ្នឹងបើរូបនឹងជារបស់យើងយើងកំបងតាមចង់អាហ្នឹងបើជារបស់យើងមែនណាយើងកំបងដូយើងចូលហាងភោជនីយដ្ឋានចោលអានេះអានេះអានេះឲ្យគេធ្វើឲ្យអញ្ចឹងទៅប៉ុន្តែរូបនឹងចោលអីឥឡូវហ្នឹងញាតិញោមទៅចោលអីមានអ្នកណាដាក់បានធានារ៉ាប់រងឬក៏ក្រុមហ៊ុនធានារ៉ាប់រងថាត្រូវតែស្លាប់ដោយសាររោគមួយនេះរោគមួយនោះអ្នកឯងបង់$1,000ដុល្លារទៅស្លាប់យូរទេស្រួលហើយឬក៏ថាមិនទៅឈឺຕົកលំបាកអីពេកទេអីអីហ្នឹងអត់មានទេគឺត្រូវទទួលຕົកតែម្នាក់ឯងគ្មានអ្នកណាគេមករំលែកនៅសេចក្តីຕົកនឹងបានឡើយនឹងព្រោះរូបហ្នឹងមិនមែនជារបស់យើងយើងកំងអត់បានទេយើងកុំច្រឡំថាយើងកំងបានយ៉ាងនេះយ៉ាងនោះអីនោះយើងកំងអត់បានទេញាតិញោមពុទ្ធបរិស័ទដឹងជ្រាបអញ្ចឹងដល់ទៅយើងជ្រាបអញ្ចឹងបានសង្វេយអញ្ចឹងឃើញណាត្រង់ណាទៅជាខ្លួនយើងហ្នឹងហើយត្រង់ណាទៅដែលថាយើងពូកែយើងខ្លាំងតណាទៅហ្នឹងហើយហើយតែយើងចង់ឈ្នះគេចំណែនគេស្អប់គេនោះវាបានស្អីគ្រាន់តែខ្លួនឯងមួយនេះការពារមិនដឹងជាប់ផងនឹងទីបំផុតត្រូវស្លាប់ដល់លំបាកមកអញ្ចឹងយកខ្លាំងយកប្រកែទៅណាហ្នឹងណាដល់អញ្ចឹងទៅកាត់បំបាក់នៅមានអ្នកទៀតបំបាក់នៅមានអ្នកគេគិតថាខ្លួនឯងខ្លាំងជាងគេល្អជាងគេប្រកែជាងគេអញនឹងខ្លាំងស្អីស្អីដែលប្រកាផ្សេងផ្សេងហ្នឹងណាក៏ការបំបាក់នៅមានអ្នកព្រោះពិចារណាត្រូវជាមួយនឹងសច្ចធម៌បានពិចារណាត្រូវជាមួយសច្ចធម៌នឹងឯងធ្វើឲ្យមានអ្នកនឹងមានការធ្លាក់ចុះទៅមិនសូវជាតម្លើងមានអ្នកអីនឹងខ្លាំងពេកតែយើងអត់បានពិចារណាល្អទេក៏អឺតក៏អោងសម្បើមណាស់
អ្នកមានទ្រពអួតទ្រពទៅមានលុយកាក់អីណាឯណីអួតនឹងរបស់នឹងទៅហើយមានកម្លាំងអួតនឹងកម្លាំងទៅអួតនឹងរូបទៅអួតនឹងស្អីទៅប៉ុន្តែរបស់នឹងវាមានអីចុងក្រោយឲ្យយើងអួតទៀតនៅពេលដែលដេកងើបលែងរួចទៅអួតស្អីទៀតឥឡូវហ្នឹងហ្នឹងហើយណាទៅអួតអីទៀតតែមានដែរយាយម្នាក់គាត់ខឹងកូនគាត់ខឹងកូនគាត់នេះមិនឯងញោមខឹងកូនគាត់ងើបអត់រួចគាត់ខឹងកូនណាគាត់ចង់ធាក់កូនមកជើងឲ្យគេលើកគាត់ទៅធាក់ហ្នឹងហើយខឹងវាណាលើកអញទៅធាក់វាមើលហ្នឹងហើយវាដល់មិនដឹងទៀតណាវាអស់ចាណាហ្នឹងតែខ្លួនឯងចប៉ាប៉ាប៉ណ្ដឹងហើយជួយលើកអញយកទៅធាក់ហ្នឹងចង់បញ្ជាក់ថានៅខ្លាំងឡើយទេណាប៉ុន្តែទោះជាយ៉ាងណាគឺចង់បញ្ជាក់ថាគឺរូបនឹងចង់ក្រោយផ្ដាល់នៅអនាគតដ៏បវររុងរឿងឬក៏ដោយសភាពទ្រុឌទ្រោមក្រៃលែងញាតិញោមទ្រុឌទ្រោមណាស់អត់មានរុងរឿងស្អីទេអ្នកម្នាក់គិតថាខំប្រឹងរកស៊ីរកលុយឲ្យបានច្រើនអនាគតរុងរឿងនឹងសុខភាពល្អអនាគតបវររុងរឿងសុខភាពល្អល្អតែពេលហ្នឹងតែអនាគតអត់មានរុងរឿងអត់ជឿទេមកនិយាយថាសុខភាពល្អអនាគតបវររុងរឿងអត់ទេបើថាសុខភាពល្អអនាគតអត់រុងរឿងអត់រុងរឿងហ្នឹងគឺចង់និយាយថាវាឈឺស្លាប់ទៅគ្មានទៅរុងរឿងអីចុងក្រោយហ្នឹងមានណារុងរឿងអីណាអ្នកមានអ្នកខ្លាំងអ្នកពូកែអ្នកស្អីស្អីបណ្ណាក៏ដោយលោកថៅកែមុខចំនួនរាប់រយមុខក៏ដែរតែវាអត់មានរងរឿងអីជាមួយរូបនឹងបានទេហ្នឹងហើយនេះគឺជាសច្ចធម៌ហ្នឹងជាធម៌ពិតហើយយើងត្រូវសិក្សាត្រូវដឹងហ្នឹងណាហើយសមុទយតោរូបនេះជាហេតុនៃសេចក្តីទុក្ខតាមពិតទៅហេតុនៃសេចក្តីទុក្ខអង្គធัวហ្នឹងគឺលោភៈនោះទេប៉ុន្តែចង់និយាយថារូបហ្នឹងក៏ជាអារម្មណ៍របស់លោភៈហ្នឹងឯងដែលជាហេតុដល់ឲ្យកើតទុក្ខហ្នឹងតែជាអារម្មណ៍របស់លោភៈណាធ្វើឲ្យកើតទុក្ខព្រោះមានរូបហ្នឹងមកជាអារម្មណ៍ណាហ្នឹងឯងមានរូបមកជាអារម្មណ៍ប្រាថ្នាត្រូវការនឹងរូបទាំងឡាយទាំងពួងហើយក៏កើតទុក្ខតម្រូវឲ្យរូបនឹងដើម្បីបានរូបនឹងត្រូវធ្វើយ៉ាងណាយ៉ាងណាហ្នឹងគឺថាវាកើតຕົកនឹងឯងទៀតកើតຕົកហ្នឹងញាតិញោមជ្រាបរឿងហ្នឹងហើយតើយើងកើតຕົកព្រោះតែរូបនឹងប្របណ្ណាទៅហើយជាមួយកូនចៅយើងចង់បានកូនចង់បានចៅបានកូនបានចៅគឺបានរូបមកហ្នឹងណារូបនឹងមកហើយតើវាសុខឬក៏ຕົកហ្នឹងជ្រាបហើយតើវាសុខឬក៏ຕົកប្របណ្ណានោះនឹងពេលចាំកូនហ្នឹងវាស្រួលល្អអត់ចាំរូបកូនមួយហ្នឹងស្រួលទេញាតិញោមហ្នឹងហើយសើជាមួយកូនហ្នឹងបន្តិចបន្តួចទេក្រៀមក្រំជាមួយកូនច្រើនជាងហ្នឹងហើយចាំកូនហ្នឹងចាំកូន 100% កូនចាំវិញបាន 100% ដែរបានទេញាតិញោម 50% បានទេអត់ផងហ្នឹងហើយម៉ែចិញ្ចឹមកូនម៉ែខ្លះចិញ្ចឹមកូនបាបកូនចិញ្ចឹមម៉ែវិញគេចិញ្ចឹមព្រះអរហន្តអញ្ចឹងកាលពីឯងចិញ្ចឹមគេដូចអត់មានលឺថាចិញ្ចឹមព្រះអរហន្តអីផង
ចាំកូនដើមស្រួលហ្នឹងមូលកកមន់ចាំកូនក៏មានកាប់ជ្រូកចាំកូនក៏មានសម្លាប់គោចាំកូនក៏មានបោកប្រាស់គេកុហកគេកេងប្រវាញ់គេចាំកូនក៏មានម៉ែឪខ្លះចាំកូនបាបតែដល់តកូនចាំម៉ែវិញចាំព្រះរហន្តណែខាតស្ទើញាតិញោមខាតទេញាតិញោមដាក់ទុនមួយហ្នឹងទៅណែខាតហ្នឹងតែធ្វើម៉េចវាជ្រុលតែខាតទៅហើយហ្នឹងហើយចង់និយាយថាយើងអញ្ចឹមកូនគឺលំបាកមិនមែនថាហាមឲ្យអញ្ចឹមអីទេប៉ុន្តែយើងចង់និយាយថាខាតអ្នកខ្លះអស់ចិត្តមកជាតិទៅហើយគាត់ថារឿងអញ្ចឹមកូនឲ្យតដល់អញ្ចឹមចៅទៀតនោះតដល់មើលចៅទៀតហ្នឹងហើយអត់មានយកពេលមកអីមកសាងសេចក្តីល្អមកស្អីស្អីទេមកលំអុកលំអែទៅជាមួយកូនឯចៅបើប៉ុណ្្នឹងឯងបើប៉ុណ្្នឹងហ្នឹងมันឃើញបានជាស្អីទេបាទហើយវាមិនដែលឮថាម៉ែឪចិញ្ចឹមកូនហើយវាបានបុណ្យដោយកូនចិញ្ចឹមម៉ែឪវិញវាមានហ្នឹងមានដែលសិក្សាធម៌ព្រះកលែងណាថាណែម្ដាយចិញ្ចឹមកូនគឺថាបានបុណ្យច្រើនណាស់បានបុណ្យច្រើនណាស់គឺកូននឹងជាតក្កិណាយបុគ្គលកូនអ្នកមានគុណចំពោះម្ដាយមិនដែលឮដែលលើកលែងថាកូននឹងសម្រាប់ជាព្រះអរហន្តអីបើថាកូននៅធម្មតាអត់ទេតែបើកូនចិញ្ចឹមមាតាបិតាវិញគឺបានបុណ្យហ្មងបានបុណ្យអញ្ចឹងញាតិញោមចិញ្ចឹមកូននឹងខាតចាញ់កូនចិញ្ចឹមម៉ែវិញណាគេចំណាញ់គេហ្នឹងនិយាយអញ្ចឹងអស់អញ្ចឹងទៅតែមិនសំដែងអញ្ចឹងថាអញ្ចឹងឈប់ចិញ្ចឹមកូនទៅបានកូនមកបោះចោលទៅអាហ្នឹងខុសទៀតហ្នឹងបានកូនមកបោះចោលតាមធុងសម្រាមទៅនឹងវាទៅជាខ្វះសង្កហធរទៅវិញនឹងឯងតែថាពុកម្ដាយខ្លះចិញ្ចឹមនឹងរវល់តែចិញ្ចឹមខ្លាំងពេកទៅអត់បានរក្សាខ្លួនឯងឲ្យល្អទៀតខ្លះធ្លាក់ទៅក្នុងកំណើតប្រែតនរកទេរិឆានអសូរកាយអីហ្នឹងព្រោះតែរឿងចិញ្ចឹមកូនហ្នឹងឯងចិញ្ចឹមកូនឯងសម្រាប់កូនគេត្រូវដែរអញ្ចឹងញោមល្អទេអញ្ចឹងហ្នឹងឯងចង់ឲ្យកូនឯងរស់កូនគេស្លាប់ទៅហ្នឹងហើយចង់ឲ្យកូនឯងមានឲ្យកូនគេនោះក្រលហាមទៅហ្នឹងហើយទៅលួចគេមកដើម្បីឲ្យគេនឹងចាំកូនលែងកើតឲ្យកូនខ្លួនឯងនឹងបានរស់ឆ្លាតខាងចាំកូនដែរប៉ុន្តែមិនឆ្លាតក្នុងការធ្វើល្អទេហ្នឹងខ្លះក្រនតែរឿងចាំរូបហ្នឹងតែលំបាកប៉ុណ្ណាទៅព្រោះជាហេតុនៃសេចក្តីទុកឃើញទេចិញ្ចឹមប្រពន្ធចិញ្ចឹមកូនចិញ្ចឹមស្អីស្អីទាំងអស់ក្រុមគ្រួសារហ្នឹងតើលំបាកប៉ុណ្ណាទៅស្អីក៏ហ៊ានធ្វើណាអត់មែនតែស្អីក៏ហ៊ានធ្វើដែរហ៊ានធ្វើទាំងអស់ហ្នឹងហើយដោយញាតិញោមដឹងស្រាប់ហើយរឿងអីយើងហ៊ានធ្វើកន្លងមកយើងដឹងហើយហ្នឹងហើយហ៊ានធ្វើដើម្បីចិញ្ចឹមឲ្យរស់ហ្នឹងឃើញវាលំបាកទេវាជាហេតុនៃសេចក្តីទុកទេហើយដល់ទៅខ្លួនឯងអ្នកបាបកូននឹងអ្នកទៅទទួលជំនួសដែរអត់ទេហ្នឹងហើយដែលសម្លាប់សត្វចិញ្ចឹមកូននឹងដល់ទៅពេលផលនៃការសម្លាប់សត្វមកវិញនឹងកូនអ្នកទៅទទួលជំនួសទេអត់ទេខ្លួនឯងទាំងអស់ខាតអីមិនខាតឥឡូវហ្នឹងខាតហ្នឹងហើយមើលមុខអ្នកខាតទៅហើយទៅហ្នឹងហើយគឺមុខអញ្ចឹងហ្នឹងហើយហើយបានកូននឹងរស់ទៅខ្លួនឯងនឹងខាតបាបមកកណោតែខ្លះក៏ល្អដែរញាតិញោម
គាត់ចិញ្ចឹមថ្នាក់ថ្នមកូនរបស់គាត់នឹងដោយធម៌ទៀតណាមានមុខរបរចិញ្ចឹមជីវិតនឹងត្រូវល្អណាស់មិនបើថាអ្នកលក់នឹងមិនមែនលក់7ខាំថា1គីឡូទេហ្នឹងហើយគឺ1គីឡូគឺ10ខាំគត់អញ្ចឹងហើយហ្នឹងឯងហើយមិនសម្លាប់សត្វអីដើម្បីកូននឹងទេរកស៊ីនឹងគឺថាត្រឹមត្រូវមកចាត់មកអញ្ចឹងមិនប្រឡប់គេដើម្បីចិញ្ចឹមជីវិតខ្លួនឯងទេហ្នឹងគឺជាមនុស្សល្អណាណាដូច្នេះចង់បញ្ជាក់ថាវាជារឿងទុកលំបាកទេទុកលំបាកបើក្នុងការចិញ្ចឹមរូបរាងកាយហ្នឹងអដ្ឋង្គមតោរូបនេះមានការប្រព្រឹត្តទៅដើម្បីសេចក្តីវិន័យចិត្តចប់ហើយគឺថារូបនឹងប្រព្រឹត្តទៅដើម្បីសេចក្តីវិន័យតែប៉ុណ្ណោះទាំងនឹងរៀងរាល់ថ្ងៃរាល់ដង្ហើមចេញចូលថែព្រឹកថែល្ងាចងូតទឹកពេលព្រលឹមថ្ងៃត្រង់ល្ងាចយប់អីនឹងថែថ្នាក់ថ្នមរហូតតែដូចជូនដំណើរឲ្យរូបនឹងប្រព្រឹត្តទៅដើម្បីវិន័យអញ្ចឹងថែបដាចាស់បដាណាងហូបបាយបដាចាស់បដាប្រព្រឹត្តទៅដើម្បីការឈឺចាស់ស្លាប់រហូតប្រព្រឹត្តទៅរូបហ្នឹងគឺប្រព្រឹត្តទៅដើម្បីសេចក្តីវិន័យអញ្ចឹងចាប់ជាប់ខាត់មិនឈ្នះនោះឡើយហ្នឹងយើងត្រូវដឹងអញ្ចឹងណារូបហ្នឹងគឺប្រព្រឹត្តទៅអញ្ចឹងទេសំបីយើងថ្នាក់ថ្នមថែតមអីប៉ុណ្ណាប៉ុន្តែរូបហ្នឹងគឺប្រព្រឹត្តទៅដើម្បីសេចក្តីវិន័យចុងក្រោយហ្នឹងហើយនិសរណតោរូបហ្នឹងប្រសច្ចៈទីពឹងនិសរណតោនេះក៏ជាឈ្មោះនៃព្រះនិព្វានដែរគឺជាភាសាបាលីមួយម៉ាត់ដែលប្រែថាគឺថារលាស់ចោលផុតចោលប៉ុន្តែសម្រាប់រូបហ្នឹងគឺថាមិនផុតចាក់ទុកទេគឺផុតចាក់ទីពឹងទៅវិញហ្នឹងផុតចាក់ទីពឹងគឺរូបហ្នឹងប្រសច្ចៈទីពឹងមិនដឹងជាទៅទីពឹងអីទេរូបហ្នឹងនោះហ្នឹងអត់មានទៅទីពឹងអីកើតទេដូចជាកូនក្មេងនៅលង់ទឹកកដាលសមុទ្រអញ្ចឹងមិនដឹងជាថាត្រូវទៅទីពឹងស្អីទេទីផុតចុងក្រោយគឺត្រូវតែស្លាប់ហ្នឹងហើយហ្នឹងរូបហ្នឹងដូចគ្នាអញ្ចឹងមិនដឹងជាថាទៅទីពឹងទលេទីពឹងសមុទ្រទីពឹងរុក្ខជាតិដីទីពឹងអារាមទីពឹងព្រៃភ្នំឯណាឯណីដើម្បីជួយឲ្យរូបហ្នឹងបានតាំងនៅឋិតថេរចេរកាលយូរអង្វែងជាអមតៈនោះមិនបានឡើយណ៎ហ្នឹងគឺរូបហ្នឹងគឺអញ្ចឹងតើប្រសច្ចៈទីពឹងទេអត់អាចទៅទីពឹងស្អីបានទេបើរូបហ្នឹងចាស់ហើយក្រំគ្រាហើយស្លាប់ហើយគឺថាទៅទីពឹងស្អីពីខាងណាមកក៏អត់បានដែរនឹងត្រូវដឹងអញ្ចឹងនៅពេលដែលយើងបានដឹងអញ្ចឹងចិត្តនឹងក៏បានទទួលស្គាល់នៅការពិតទទួលស្គាល់ការពិតអញ្ចឹងទៅហើយក៏មានបញ្ញាមានរូបនឹងមកជាអារម្មណ៍ទៅជានិព្វទាញាណាទៅជានិព្វទាញាណគឺឃើញរូបនឹងមានការវិនិច្ឆ័យប្រែប្រួលទៅជាធម្មតាអញ្ចឹងតែសូមអនុមោទនានឹងឲ្យតទៅយើងរំលឹកណាមេរៀនទាំងអស់គ្នានឹងតាំងពីរូបប៉ាំងអ្នកសត្វតោអីអញ្ចឹងមករហូតហោហែអញ្ចឹងទៅណាពុទ្ធបរិស័ទចាំពោលថាតាមប្រកបដោយសេចក្តីជាស្លាឲ្យលឺទាំងអស់គ្នាណាអ្នកណា
រូបាងអ្នកសត្វតោរូបាងអ្នកសត្វតោរូបនេះមិនមែនសត្វរូបាងអ្នកជីវោរូបាងអ្នកជីវោរូបនេះមិនមែនជីវៈរូបនេះមិនមែនជីវៈរូបាងអ្នកអ្នករោរូបាងអ្នកអ្នករោរូបនេះមិនមែនអ្នករៈរូបនេះមិនមែនអ្នករៈរូបាងអ្នកមានអវោរូបាងអ្នកមានអវោរូបនេះមិនមែនមានអប់រូបាងអ្នកអត្ថ័យរូបនេះមិនមែនស្រីរូបាងអ្នកបរិសោរូបនេះមិនមែនប្រុសរូបាងអ្នកអត្តារូបនេះមិនមែនខ្លួនរូបាងអ្នកអត្តនិយៈរូបនេះមិនមែនសម្រាប់ខ្លួនរូបាងនិហង្ខរូបនេះមិនមែនយើងរូបាងអ្នកមមៈរូបនេះមិនមែនរបស់យើងរូបាងអ្នកអញ្ញាសារូបនេះមិនមែនរបស់អ្នកដតីរូបាងអ្នកកសិជេរូបនេះមិនមែនជារបស់អ្នកណាអ្នកណាឡើយនឹងឲ្យសូមអនុមោទនាហើយបានយើងសិក្សាកាលៈ42ហ្នឹងទាំងអស់គ្នាបន្តទៀតរូបាងអនិច្ចតោរូបនេះជារបស់មិនទៀងរូបាងទុក្ខតោរូបនេះជាទុក្ខរូបាងរោគតោរូបនេះជារោគរូបាងកណ្ឌតោរូបនេះជាបោរូបាងសកលតោរូបនេះជាកូនសរូបាងអខតោរូបនេះជារបស់ចង្អៀតចង្អល់តានតឹងរូបាងអពាធតោរូបនេះជាអពាធរូបាងបរិតោរូបនេះជារបស់ដតីរូបាងបលោកតោរូបនេះជារបស់បែកធ្លាយរូបាងអិតិតោរូបនេះជារបស់ចង្រៃរូបាងឧបតវៈតោរូបនេះជារបស់ឧបទ្រពរូបាងភយតោរូបនេះជាភ័យរូបាងឧបសកតោរូបនេះជាឧបសគ្គរូបាងចលតោរូបនេះជារបស់ញាប់ញ័ររូបាងបផង្គតោរូបនេះជារបស់ពុកផុយរូបាងអទ្ធវតោរូបនេះជារបស់មិនយឺនយូរូបាងអតាណតោរូបនេះជារបស់មិនមានគ្រឿងតតលរូបាងអលេណតោរូបនេះជារបស់មិនមានទីពួន
បังអសរណតោរូបនេះជារបស់មិនមានទីពឹងរូបังអសរណីភូតតោរូបនេះជារបស់ដែលទីពឹងមិនបានរូបังរតតោរូបនេះជារបស់តិចតួចទន់ខ្សោយរូបังតុច្ឆតោរូបនេះជារបស់ទំនេរូបังសញ្ញតោរូបនេះជារបស់សូនទទេរូបังអនត្តតោរូបនេះជារបស់មិនមែនខ្លួនរូបังអនេសាតតោរូបនេះជារបស់មិនគួរពេញចិត្តរូបังអទីនវតោរូបនេះជាទោសរូបังវិបរណាមតោរូបនេះជារបស់ប្រែប្រួលរូបังអសារកតោរូបនេះជារបស់មិនមានខ្លឹមសាររូបังអខមូលតោរូបនេះជាឫសគល់នៃសេចក្តីចង្អៀតចង្អល់រូបังវធកតោរូបនេះជាបច្ចឃាតរូបังវិភវតោរូបនេះជារបស់អន់រូបังសាសវៈតោរូបនេះជាអារម្មណ៍របស់អាសវៈរូបังសង្ខរូបังសង្ខតោរូបនេះជារបស់មានបច្ច័យប្រជុំតតែងរូបังមេរាមិសកតោរូបនេះជារបស់មេរូបังជាតិធម្មតោរូបនេះជារបស់មានការកើតជាធម្មតារូបังជារាធម្មតោរូបនេះជារបស់មានការចាស់ជាធម្មតារូបังជាធិធម្មតោរូបនេះជារបស់មានការឈឺជាធម្មតារូបังមរណៈធម្មតោរូបនេះជារបស់មានការស្លាប់ជាធម្មតារូបังសោកបរិទេវៈទុក្ខតោបណ្ណសុបាយាសៈធម្មតោរូបនេះជាទីតាំងនៃសេចក្តីសោកយមរៀបរាប់សេចក្តីទុកទោមនៈនិងសេចក្តីចង្អៀតចង្អល់ជាធម្មតារូបังសមុទយតោរូបនេះជាហេតុនៃសេចក្តីទុករូបังអថង្គមតោរូបនេះជាការប្រព្រឹត្តទៅដើម្បីសេចក្តីវិន័យ
រូបังនិសរណតោរូបនេះជារបស់ព្រះសច្ចៈទីពឹងសូមអនុមោទនានឹងពុទ្ធបរិស័ទយើងបានសិក្សានៅទោសរបស់រូបច្រើនទៀតច្រើនជាងនឹងទៅទៀតហ្នឹងច្រើនជាងនឹងទៅទៀតប៉ុន្តែយើងសិក្សាប៉ុណ្្នឹងទៅក៏បានជាទីជ្រះថ្លាក្នុងគុណបរតនត្រៃផងហើយនឹងមានសតិបញ្ញាបីចាត់បងនៅអភិជានឹងតោមនោះនឹងផងទៅណាសូមពុទ្ធបរិស័ទទាំងអស់ទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខគ្រប់ព្រះអង្គនិងគ្រប់គ្នាទៅសូមអនុមោទនា